អនុញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីច្បាស់ច្បាស់លោកហេងឡុងចេញមកបកស្រាយជុំវិញចំណាត់ការលើក្រមសំណែងរឿងតុំเตវ2021ចាថាតើលោកហេងឡុងបានបកស្រាយបែបណាថាតើមូលហេតុអ្វីបានជាមិនដាល់ឋានៈជាប់គុកនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នារីធានីភ្នំពេញ មុននេះលោកហេងឡុងប្រធានសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមបាត់បងអស់រូបភាពជាចរន្តសន្លឹងជួយដោយសាររៀបរាប់យ៉ាងវែងអនឡាញជូនពោដល់បងប្អូនជាប់ខ្សែស្រឡាយចិនក្នុងឱកាសចូលឆ្នាំចិនព្រមទាំងបកស្រាយជំវិញព្រឹត្តិការរបស់ក្រុមប្រឹក្សាពិនិត្យនិងលើកសរសើរនៃกระทรวงវប្បធម៌និងវិចិត្រសិល្បៈក្នុងការធ្វើចំណាត់ការទៅលើក្រុមសំដែងរឿងតុំទេវ2021 ទាំងអស់ដែលបញ្ចប់ជាស្ថានភាពកាលពីម្សិលមិញនេះថាសូមជូនពរបងប្អូនដែលមានជោគខ្សែស្រឡាយចិននៅថ្ងៃចូលឆ្នាំចិននេះឆ្លៀតឱកាសនេះខ្ញុំបានសូមធ្វើការបកស្រាយអំពីព្រឹត្តិការណ៍រឿងទុំទៀវកាលៃដែលសម្ដែងដោយក្រុមអ្នកលក់លេមួយក្រុម លោកខេងឡុងបានបន្តឲ្យដឹងចំពោះមូលហេតុដែលធ្វើឲ្យខ្លួនយឺតយ៉ាវក្នុងការបកស្រាយឲ្យមហាជនច្រៀបច្បាស់យ៉ាងដូចនេះថាកាលពីថ្ងៃទី9បន្តពីខ្ញុំបានផុសរូបនារីម្នាក់ដែលត្រូវបានស្នងការរាជធានីភ្នំពេញក៏ហៅតំណែងនំធ្វើកិច្ចសន្យាបញ្ឈប់ការលាយលក់ផលិតផលពង្រិចដើមទ្រុងដែលមានលក្ខណៈសិចស៊ីជ្រុល Facebook របស់ខ្ញុំត្រូវបានក្រុមហ៊ុនបတ်24ម៉ោង ធ្វើឲ្យខ្ញុំបាទមិនអាញបកស្រាយជម្រាបជូនបងប្អូនអំពីលទ្ធផលនៃកិច្ចប្រជុំអបរំរបស់ក្រមពិគ្រសាពីន័យនឹងលើកសរសើរនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈមេនមតរិគុនជាចរនចម្ពោះជំនអ្នកការរបស់ក្រសួងយើងខ្ញុំទទួលស្គាល់ថានេះជាជំនអ្នកការជំហានដំបងលក្ខណៈអបរំនិងពិន័យយោងតាមអនុសាសន៍ដល់ខ្ពងខ្ពួរប្រកបដោយព្រំវិហយធោ របស់លោកជំទាវរដ្ឋមន្ត្រីភឿងសក្កណាក្រមព្រឹក្សាពិន័យនិងលើកសរសើរដែលជាសេនាធិការរបស់ក្រសួងក៏បានសម្រេចជាឯកឋានក្នុងការពិន័យ8ចំណុចទៅលើក្រមយុវជននេះបន្តពីក្រមព្រឹក្សាពិន័យនិងលើកសរសើរបានរកឃើញថាសកម្មភាពរបស់ពួកគាត់ ធ្វើក្នុងគោលដៅផ្សព្វផ្សាយផលិតផលរបស់ពួកគាត់ហើយក្រោយពីទទួលបានការរីកគុណពីសាធារណជនពួកគាត់បានលុបចោលវិញផងដែរក្រមប្រឹក្សាពីន័យនឹងលើងសរសើរបានបន្តរកឃើញថាពួកគាត់មិនមានចេតនាទៅច្រត់ហើយទៅទទួលស្គាល់កំហុសនិងយល់ព្រមប្រកល់ភេង Facebook ដែលមានឈ្មោះថា Hokima និងកណន័យ TikTok ដែលមានឈ្មោះថា AG Leader 261 ជួលមកក្រុមប្រឹក្សាពិណីនិងលើកសរសើរដើម្បីបັດចូលជាស្ថាបពដែលនេះជាការប្រមានមួយដល់សម្រុំហើយជាចំណាត់ការថ្មីមិនធ្លាប់មានរបស់ក្រុមប្រឹក្សាពិណីនិងលើកសរសើរជាចុងក្រោយលោកហេងឡុងបានបន្តឲ្យដឹងក្រ ாய் មានមតិរិះគន់ច្រើនសំធឹកសំធប់ចំពោះចំណាត់ការទៅលើក្រុមសម្ដែងរឿងទុំเตាវ2021ថាមានពាក្យពន់ជាមួយលុយនិងអំណាច ដោយលោកបញ្ជាច្បាស់ជាវៀងបន្តការយល់ច្រឡំលោកក៏បាននិយាយថាមានមតិរិះគន់មួយចំនួនតូចដែលមិនប្អែកទៅលើច្បាប់ដែលហ៊ានសននិដ្ឋានថាអ្នករីលួតលេទាំងពីរអ្នកនេះមានលុយនឹងជាកូនផ្កាយ៣តើបក្រសួងមិនហ៊ានខុំខ្លួនខ្ញុំសូមបញ្ជាក់ថាប្អែកទៅលើអនុក្រឹត្យស្ដីពីការៀបចំនិងការប្រព្រឹត្តទៅរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈมันបានផ្ដាល់ ន <Ni> ៃតេសម្បទាដល់មន្ត្រីរបស់ក្រសួងជានគរបាលយុតិធធម៌ក្នុងការបង្ក្រាបឬឃុំខ្លួនឬដាក់ទោសតនារមួយចំពោះបាត់ល្មើសបាននោះទេ ពលតែករណីមិនរៀងចាលឬនៅតែបន្តធ្វើឲ្យប៉ះពាល់ដល់តម្លៃវប្បធម៌ប្រពៃណីក្នុងសាសនាទៀតនោះក្រសួងបានស្នើទៅនគរបាលយុតិធធដើម្បីចាត់វិធានការតាមផ្លូវច្បាប់ជាធរមានមួយវិញទៀតក្រុមប្រឹក្សាពីនីនិងលើកសសើរគឺបង្កើតឡើងជាលក្ខណៈអន្តរក្រសួងគ្មានស្ថាននៅក្រុមអធិបុលបុគ្គលមានអំណាចណាម្នាក់ឡើយខ្ញុំក៏សូមបញ្ជាក់ថាករណីចំបៃខ្មៅ ចក្រងបត់ល្មើសមានលក្ខណៈខុសគ្នាហេតុដូចនេះចំណាត់ការក៏ខុសគ្នាដែរគឺជាចំណាត់ការរបស់មន្ត្រីយុតិធធម៌មិនមែនក្រមចំណាត់ការការអបរំណែនាំរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈឡើយសូមបងប្អូនចូលរួមការពារកូវីដ19ទាំងអស់គ្នាតាមការណែនាំរបស់ក្រសួងសុខាភិបាល ជាបន្តពីមហាជនមួយចំនួនធំធ្វើការរីគុណចំពោះក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រាន់តៃប្រមានក៏ដូចជាពិន័យកិច្ចសន្យា8ចំណុចចំពោះក្រុម IG ពេលនេះលោកហេងលុងបានបញ្ជាក់ច្បាស់ច្បាស់ដោយលើកឡើងថាក្រសួងវប្បធម៌និងវិចិត្រសិល្បៈគ្មានសទ្ធក្នុងការដាក់ទោសតន់ទៅលើបុគ្គលណាម្នាក់នោះឡើយមានតែខាងនគរបាលតែប៉ុណ្ណោះហើយក៏នៅមាន រឿងប៉ុន្មានចំណុចទៀតដែលអ្នកខ្ញុំបានអានជូនការបកស្រាយរបស់លោកហេងលុងច្បាស់ច្បាស់អំពីមិញចាតើប្រិយមិត្តយកយ៉ាងណាដែរសូមចូលបាញ់ចៃមតិម្នាក់មួយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា